អ្នកខ្លោមើលសង្គមលើកឡើងពីលក្ខណៈគាត់សម្គាល់វិធី4យ៉ាងដែលជាវិធីសាស្ត្រក្នុងការពិនិត្យមើលបុគ្គលិកលក្ខណៈជនផ្ដាច់ការដែលសំងំលាក់ខ្លួននៅក្នុងរបបប្រជាធិបតេយ្យអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតសេងសេរីបានសរសេរលើកណនី Facebook របស់លោកនៅថ្ងៃទី22ខែកក្កដាឆ្នាំ2021នេះថាលក្ខណៈរបស់ជនផ្ដាច់ការគឺធ្វើអ្វីៗដើម្បីតែអំណាចក្រុមបកពួករបស់ពួកគេតែប៉ុណ្ណោះដូច្នេះដើម្បីក្តោបក្រាប់អំណាចបានរឹងមាំពួកគេបានប្រើវិធីដាក់ពង្រាយខ្សែបណ្ដាញរបស់ពួកគេឲ្យចូលទៅគ្រប់គ្រងស្ថាប័នអំណាចធំៗរបស់ជាតិទាំងអស់ដូចជាគ្រប់គ្រងស្ថាប័នរដ្ឋសភាគ្រប់គ្រងស្ថាប័នរដ្ឋាភិបាលនិងគ្រប់គ្រងស្ថាប័នតុលាការជាដើមលោកអះអាងថាក្រោយពេលគ្រប់គ្រងស្ថាប័នកំពូលកំពូលរបស់ជាតិបានពេញដៃហើយពួកគេបានរៀបចំការគ្រប់គ្រងលើក្បាលម៉ាស៊ីនរដ្ឋបាលជាតិថែមទៀតនោះគឺជាការក្តោបក្តាប់មន្ត្រីរាជការជាន់ខ្ពស់តាមក្រសួងស្ថាប័នទាំងអស់បន្ទាប់មកពួកគេចាប់ផ្ដើមប្រើមន្ត្រីរាជការតាមក្រសួងទាំងនោះឲ្យដើរគៀបសង្កត់ពលរដ្ឋម្ចាស់ប្រទេសឲ្យបោះឆ្នោតប្រគល់អំណាចឲ្យពួកគេបន្តទៅទៀតបណ្ឌិតសេងសេរីបញ្ជាក់ថាបន្ទាប់ពីក្រសួងនិងស្ថាប័នជាតិស្ថិតនៅក្នុងដៃពួកគេពេញទំហឹងហើយនោះជួនប្រាច់ការនិងរៀបអបាយកលកំចាត់ដៃគូនយោបាយដែលមានកម្លាំងស្នើស្មើនឹងខ្លួនតាមរយៈនៃការបញ្ចូលមនុស្សដែលគេចាត់តាំងឲ្យទៅគ្រប់គ្រងស្ថាប័នជាតិរៀបចំការបោះឆ្នោតកជបដើម្បីឲ្យកាន់តែធានាការពង្រឹងអំណាចរបស់ពួកគេចាក់ឫសកាន់តែជ្រៅបន្ថែមទៀតលោកបញ្ជាក់ទៀតថាដើម្បីបញ្ជៀសនៅវិបត្តិធ្លាក់ពីអំណាចពួកគេបានប្រើគ្រប់មធ្យោបាយគ្រប់បែបយ៉ាងធ្វើឲ្យពលរដ្ឋលែងខ្វល់អំពីរឿងនយោបាយនិងវិបត្តិសង្គមជាដើមលើកពីនេះទៀតពួកគេក៏បង្ខំឲ្យក្រសួងអប់រំដាក់បំរាមមិនឲ្យនិស្សិតបញ្ញវន្តនិយាយរឿងនយោបាយនៅតាមគ្រឹះស្ថានសិក្សាផងដែរដើម្បីកុំឲ្យកូនខ្មែរចំនួនថ្មីដឹងពីល្បិចកលនយោបាយរបស់ពួកគេបើទោះបីជាបណ្ឌិតសេងសេរីបានមិនបានសម្ដៅទៅប្រទេសណាមួយក្នុងការលើកឡើងរបស់លោកក៏ដោយប៉ុន្តែអ្នកតាមដានបញ្ហាសង្គមនិងនយោបាយនៅកម្ពុជាសម្គាល់ថាការលើកឡើងរបស់អ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមរូបនេះគឺដូចជាទៅនឹងការអនុវត្តជាក់ស្ដែងរបស់រដ្ឋាភិបាលប្រទេសកម្ពុជាដែលកំពុងដឹកនាំរាជរដ្ឋាភិបាលដោយឯកបៈរបស់គណៈបកប្រជាជនកម្ពុជាសប្ដងមាត្រា1នៃរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាចែងថាប្រទេសកម្ពុជាជាព្រះរាជាណាចក្រដែលប្រកាន់របបលទ្ធិប្រជាធិបតេយ្យសេរីពហុបកប៉ុន្តែក្រោយកម្ពុជាទទួលយកធម្មនុញ្ញមកអនុវត្តពីឆ្នាំ1993មកត្រូវគេមើលឃើញថាមេដឹកនាំនយោបាយបកកាន់អំណាចបានប្រើអំណាចដឹកនាំប្រទេសជាជាងការអនុវត្តច្បាប់របស់ប្រទេសរបស់ខ្លួនរដ្ឋាភិបាលខ្មែរដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាក្រោមកិច្ចដឹកនាំរបស់លោកហ៊ុនសែនត្រូវគេមើលឃើញថាកំពុងតែអនុវត្តផែនការនយោបាយឆ្ពោះទៅរកភាពពង្រឹងអំណាចផ្ទាល់ខ្លួនដែលផ្ទុយទៅនឹងខ្លឹមសាររដ្ឋធម្មនុញ្ញប្រទេសរបស់ខ្លួនទាំងស្រុងក្នុងនោះមានដឹកនាំនយោបាយបកកាន់អំណាចបានរៀបចំសមាជិកបកនយោបាយរបស់ខ្លួនឲ្យចូលទៅកាន់កັບស្ថាប័នជាតិកម្ពុជាដូចជាលោកហេងសំរិនមានមុខនីតិជាប្រធានរដ្ឋសភាជាតិផងនិងជាសមាជិកអចិន្ត្រៃយ៍បកកាន់អំណាចផងគណៈលោកសៃឈុំកាន់កាប់មុខនីតិជាប្រធានព្រឹទ្ធសភាផងនិងជាអគ្គលេខាធិការបកកាន់អំណាចផងចំណែកលោកឌិតមន្តីមានមុខនីតិជាប្រធានតុលាការកំពូលផងនិងជាសមាជិកអចិន្ត្រៃយ៍បកកាន់អំណាចផងដែរលើសពីនេះទៅទៀតអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទលោកប៉ុលសរឿនជាដើមនឹងរដ្ឋមន្ត្រីតាមក្រសួងស្ថាប័ននយោបាយកថានិងអង្គភាពរបស់រដ្ឋជាច្រើនទៀតដែលសុទ្ធសឹងតែជាសមាជិកជាន់ខ្ពស់ក្នុងបកប្រជាកាន់អំណាចដែលពួកគេមានមុខនីតិក្នុងការអូសទាញមន្ត្រីរាជការផ្សេងទៀតតាមអង្គភាពនីមួយនីមួយឲ្យចូលជាសមាជិកបករបស់ពួកគេរាប់ទាំងពីថ្នាក់ជាតិរហូតដល់មន្ត្រីសាធារណៈនៅថ្នាក់ក្រោមមូលដ្ឋានជុំវិញបញ្ហានេះក្រុមអ្នកខ្លោមើលសង្គមលើកឡើងថាដើម្បីអនាគតអំណាចក្នុងការដឹកនាំរដ្ឋទៅថ្ងៃមុខលោកហ៊ុនសែនបានពង្រាយសមាជិកបករបស់ខ្លួនឲ្យចូលទៅគ្រប់គ្រងតាមស្ថាប័នអំណាចធំធំទាំងអស់បាត់ទៅហើយក្នុងនោះស្ថាប័ននីតិបញ្ញត្តិលោកហេងសំរិនជាអ្នកគ្រប់គ្រងស្ថាប័ននីតិប្រតិបត្តិលោកហ៊ុនសែនជាអ្នកគ្រប់គ្រងនិងស្ថាប័នតុលាការលោកឌិតមន្តីជាអ្នកគ្រប់គ្រងខណៈស្ថាប័នផ្សេងទៀតក៏ត្រូវខ្សែបណ្ដាញបកកណ្ដាលអំណាចគ្រប់គ្រងគ្មានសល់ជុំវិញបញ្ហានេះកាលពីឆ្នាំ2018មុនការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានបង្ហាញសេចក្តីរាយការណ៍របស់ខ្លួនថាបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចបានប្រើអំណាចនៅក្នុងស្ថាប័នរដ្ឋដើម្បីបង្ខំឲ្យមន្ត្រីរាជការស៊ីវិលចូលរួមជាសមាជិកបកនយោបាយរបស់ខ្លួន
សេចក្តីរាយការណ៍ដដែលបញ្ជាក់ថារយៈពេលនៃការកាន់អំណាចជាង3ទសវត្សរ៍របស់លោកហ៊ុនសែនគណៈបកប្រជាជនកម្ពុជាគឺពឹងទៅលើកម្លាំងមន្ត្រីរាជការទាំងស៊ីវិលទាំងយោធាជាចម្បងក្នុងការគៀបសង្កត់និងការឃោសនារោគសម្លេងឆ្នោតបើទោះបីជាគណៈបកកាន់អំណាចតែងតែអះអាងថាពួកគេមានសមាជិកបកដល់ទៅជាង5លាននាក់ក៏ដោយដើម្បីប្រកួតប្រជែងយកឈ្នះការបោះឆ្នោតម្ដងៗ